ស្គាល់អ្នកមានហើយធ្វើការដល់កដាលកដាលអាត្រៀតតែអ្នកក្រក៏ឧស្សាហ៍ដែរណាបាទផឹកដល់កដាលអាដាលអាត្រៀតដែរគេក្រមានកដៅគេសុំលុយឲ្យឯងផឹកគេសុំលុយម៉ែឲ្យមកផឹកបាទមិនដឹកលបលបយកទេ